សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមកដំឡើង Ampli Class AB នេះជា sequence ដែលគូសនៅក្នុង Proton រួចអូខេយើងចាប់ផ្ដើមដំឡើងវាទាំងអស់គ្នាអូខេចាប់ផ្ដើមជាដំបូងយើងត្រូវមានបន្ទះដៃត្រជាក់ចំនួន1បន្ទះតទៅមកទៀតយើងត្រូវមាន transistor ចំនួន2គ្រាប់ប្រភេទ NPN និង PNP យើងយកវាមកចាប់ទ្រាប់ជាមួយនឹងដៃត្រជាក់នេះមកនេះគឺជា transistor NPN ដែលមានលេខ5198វាជា transistor ដែលពង្រីកសញ្ញាវិជ្ជមានយើងចាប់វាភ្ជាប់ទៅនឹងបន្ទះត្រជាក់នេះមកយើងដាក់ដៃត្រជាក់នេះដើម្បីផ្ទេរកម្ដៅពី transistor ទៅកាន់ដៃត្រជាក់នេះដើម្បីកុំឲ្យឆេះ transistor នេះគឺជាប្រភេទ transistor PNP ដែលវាមានតួនាទីពង្រីកសញ្ញាបញ្ច្រាស់មានថាព្រិចសញ្ញាអវិជ្ជមានឥឡូវយើងចាប់ផ្ដើមចាប់វាភ្ជាប់ទៅនឹងដៃបន្ទះដៃត្រជាក់នេះមក transistor PNP នេះដែលមានលេខ1941យើងចាប់វាភ្ជាប់វាមកបន្តមកទៀតយើងយក resistance power ចំនួន2គ្រាប់ដែលមាន resistance 5 ohm 5 watt យើងយកជើងម្ខាងទាំងពីរភ្ជាប់គ្នាមកហើយជើងទាំងសងខាងរបស់ resistance power ទាំងពីរហ្នឹងយើងភ្ជាប់វាទៅនឹង transistor ឥឡូវយើងចាប់ផ្ដើមភ្ជាប់វាជើងវាទាំងពីរជាប់គ្នាសិនមកបន្តមកទៀតយើងយកជើងទាំងសងខាងរបស់ resistance power ទាំងពីរជាប់ទៅនឹងជើង របស់ transistor ទាំងពីរទាំង PNP និង NPN បន្តមកទៀតយើងយកយ៉ូតចំនួន2គ្រាប់ដែលមានលេខ4148យើងភ្ជាប់វាមកភ្ជាប់ជើងម្ខាងទាំងពីរដែលតជាសេរីគឺបូកជាមួយដកជាមួយបូកគឺយើងដោយភ្ជាប់ខាងអាណូតជាមួយនឹងកាតូតគឺផ្សារជើងទាំងពីរនឹងជាប់គ្នាមកបន្តមកទៀតយើងត្រូវឲ្យជើងកាតូតទៅភ្ជាប់ទៅនឹងជើង B របស់ transistor ទី2ហើយជើងអាណូតត្រូវឲ្យភ្ជាប់ទៅនឹង transistor ទី1ហើយជើងកាតូតភ្ជាប់ទៅនឹងជើង B របស់ transistor ទី2ហើយយើងផ្សារភ្ជាប់វាមកបន្តមកទៀតយើងយកកង់ដង្សិតដែលមាន capacity 470 microfarad និង 25 V ដែលឲ្យជើងខាងប៉ូលដកភ្ជាប់ទៅនឹងជើង របស់ transistor ទី1បន្តមកទៀតយើងយក resistance 1 kilo ohm ដែលឲ្យជើងម្ខាងភ្ជាប់ទៅនឹងជើង B របស់ transistor ទី1ហើយជើងម្ខាងទៀតភ្ជាប់ទៅនឹងជើងកង់ដង្សិតប៉ូលបូកតទៅមកទៀតយើងយក transistor NPN ចំនួន1គ្រាប់ទៀតដែលមានលេខ9014ជាប្រភេទ transistor NPN ដែលយើងឲ្យជើង C របស់វាភ្ជាប់ទៅនឹងជើង B របស់ transistor ទី2 PNP ហើយជើង របស់វាភ្ជាប់ទៅនឹងជើង C របស់ transistor ទី2ឥឡូវយើងផ្សារភ្ជាប់វាមកតាមនេះយើងយកកង់ដង្សិតមួយគ្រាប់ទៀតដែលមាន capacity 10 microfarad និង50 V ដោយជើងប៉ូលដកហ្នឹងភ្ជាប់ទៅនឹងជើង B របស់ transistor ទី3រួចមកយើងយក resistance 100 kilo ohm ជើងម្ខាងភ្ជាប់ទៅនឹងជើង resistance power ទាំងពីរដែលបានភ្ជាប់គ្នានេះហើយជើងម្ខាងទៀតភ្ជាប់ទៅនឹងជើង B របស់ transistor ទី3រួចផ្សារភ្ជាប់វាមកអូខេយើងផ្សារវារួចហើយបន្តមកទៀតយើងយក audio input មកភ្ជាប់វាមកដោយឲ្យជើង R និងជើង L ភ្ជាប់ទៅនឹងប៉ូលបូករបស់កង់ដង្សិតហើយជើង ground របស់វាជើង G ND គឺភ្ជាប់ទៅនឹងជើង C របស់ transistor ទី2បន្តមកទៀតយើងយក speaker មកខ្សែ upper ឬក៏ speaker ហ្នឹងគឺមាន2មានប៉ូលបូកនិងប៉ូលដកដែលឲ្យប៉ូលបូកភ្ជាប់នឹង power supply រីឯប៉ូលដកភ្ជាប់ទៅនឹងជើងរបស់ capacitor 470 microfarad នេះគឺជាខ្សែ power supply 12 V ខ្សែមួយនេះគឺជាខ្សែដកដែលយើងភ្ជាប់វាទៅនឹងជើង C របស់ transistor ទី2ហើយភ្ជាប់វាមកបន្តមកទៀតយើងយកខ្សែ power supply ជើងបូកនេះទៅភ្ជាប់ទៅនឹងជើង C របស់ transistor ទី1នេះគឺជាជើង upper ជើងបូកយើងផ្សារភ្ជាប់ជាមួយនឹងជើង power supply នឹងដែរមកពេលយើងផ្សារភ្ជាប់រាវហើយរួចរាល់ហើយឥឡូវយើងចាប់ផ្ដើមតេស្តវាសាកល្បងអូខេយើងយក audio input
ដោតទៅនឹងទូរស័ព្ទដៃមកដើម្បីបញ្ចូលសញ្ញាទៅក្នុង ampli របស់យើងអូខេយើងចាប់ផ្ដើមវាតេស្តវាទៅយើងចាប់ផ្ដើមបើកដាក់ភ្លើង power supply 12V ហ្នឹងមកហើយយើងចាក់ទូរស័ព្ទទៅអូខេរីករាយសន្តាប់Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ